មាគមនារីកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍជាអសរកាត់នកសអជាអង្គការចាត់តាំងមួយស្ថិតនៅក្រោមការដឹកនាំរបស់គណៈបកប្រជាជនកម្ពុជាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍបានចាប់បដិសន្ធិតាំងពីថ្ងៃទី2ខែធ្នូឆ្នាំ1978និងមានរចនាសម្ព័ន្ធចាត់តាំងពីថ្នាក់កណ្ដាលរាជធានីខេត្តស្រុកខណ្ឌឃុំនិងសកម្មជននារីរាប់លានអ្នកមានន័យសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍបានចាប់កំណត់ឡើងក្នុងកលតិសៈដែលប្រទេសជាតិជួបនៅគ្រោះអាសន្នដែលបង្កឡើងដោយរបបប្រល័យពូជសាសន៍សមាគមនារីបានបំផុសដល់បងប្អូននារីគ្រប់ស្រទាប់វណ្ណៈកសិករកម្មករបញ្ញវន្តជនជាតិភាគតិចរួមគ្នាជាកម្លាំងដ៏ខ្លាំងក្លាគាំទ្រនិងអនុវត្តគោលការណ៍ដ៏មួយខរបស់រណសិរ្សសាមគ្គីសង្គ្រោះជាតិកម្ពុជានៅក្នុងការផ្ដួលរលំរបបប្រល័យពូជសាសន៍និងនាំមកនូវមហាជ័យជំនះជាប្រវត្តិសាស្ត្រនាថ្ងៃទី7ខែមករាឆ្នាំ1979ជួបវិញថ្ងៃស្អែកចិត្តមិនរីរ៉ាទូនាទីភារកិច្ចនិងសកម្មភាពរបស់សមាគមនារីបានប្រែប្រួលទៅតាមរបបនៃសភាពការនយោបាយនៃប្រទេសជាតិពីឆ្នាំ1979ដល់បច្ចុប្បន្នសមាគមបានផ្លាស់ប្ដូរឈ្មោះនិងកែសម្រួលរចនាសម្ព័ន្ធរបស់ខ្លួនចំនួន5លើករួចមកហើយឈ្មោះដើមបំផុតរបស់សមាគមនារីគឺនារីសង្គ្រោះជាតិ CPC ការផ្លាស់ប្ដូរឈ្មោះមានជាបន្តបន្ទាប់ដូចខាងក្រោមលើកទី1ថ្ងៃទី2ខែធ្នូឆ្នាំ1978មានឈ្មោះថាសមាគមនារីសង្គ្រោះជាតិកម្ពុជាលើកទី2ឆ្នាំ1981បានប្ដូរឈ្មោះពីសមាគមនារីសង្គ្រោះជាតិកម្ពុជាទៅជាសមាគមសម្ព័ន្ធនារីកម្ពុជាលើកទី3ឆ្នាំ1983បានប្ដូរឈ្មោះពីសមាគមសម្ព័ន្ធនារីកម្ពុជាទៅជាសមាគមនារីបដិវត្តកម្ពុជាដោយមានការប្រែប្រួលរចនាសម្ព័ន្ធមួយចំនួនឲ្យស្របនឹងពាក្យស្លោកអវ័យទាំងអស់ដើម្បីសុខុមាលភាពរបស់ស្ត្រីនិងកុមារលើកទី4ឆ្នាំ1988បានប្ដូរឈ្មោះពីសមាគមនារីបដិវត្តកម្ពុជាទៅជាសមាគមនារីកម្ពុជាលើកទី5ឆ្នាំ1994បានប្ដូរឈ្មោះពីសមាគមនារីកម្ពុជាទៅជាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងការអភិវឌ្ឍស្មាក់បងអិតផ្លង់ជាបន្តបន្ទាប់នៅគ្រប់កលៈទេសៈសមាជិកសមាគមនារីតែងមានឆន្ទៈខ្ពស់នៅក្នុងការតស៊ូអំណត់ព្យាយាមដើម្បីជាតិមាតុភូមិជាទីស្នេហារបស់ខ្លួនបានខិតខំប្រឹងប្រែងចលនានារីក្នុងការការពារនិងកសាងមាតុភូមិដោយលះបង់ប្តីស្រីកូនចៅចូលបម្រើក្នុងជួរកងទ័ពដើម្បីការពារជាតិមាតុភូមិចំណែកបងប្អូននារីនៅមាតុភូមិក្រោយខិតខំបង្កមកកើតផលចិញ្ចឹមកូនចៅនិងផ្គត់ផ្គង់កងទ័ពនៅសមរភូមិមុខដូចជាស្បៀងអាហារសម្ភារបំពាក់ឡាទន្ទឹមនឹងនោះបងប្អូននារីមួយចំនួនទៀតបានបូជាជីវិតក្នុងការដោះមីនរំដោះដីស្រែនិងចលនាជួនវង្វេងផ្លូវឲ្យវិលត្រឡប់មកនៅឋានក្នុងសង្គមជាតិវិញជាស្ដែងក្នុងខេត្តពោធិ៍សាត់នារីជាច្រើនអ្នកបានត្រូវទទួលកិត្តិយសជានារី3ល្អក្រោយថ្ងៃទី7ខែមករាឆ្នាំ1979សមាគមនារីកម្ពុជាក៏ដូចជាសមាគមនារីខេត្តពោធិ៍សាត់បានសហការជាមួយអង្គការ UNICEF និងអង្គការអន្តរជាតិជាច្រើនទៀតដើម្បីអនុវត្តកម្មវិធីឆ្លើយតបទៅនឹងសិទ្ធិរោគាជាបន្ទាន់មួយមានឈ្មោះថាកម្មវិធីស្ត្រីក្នុងកិច្ចអភិវឌ្ឍគម្រោងនេះមានគោលបំណងដើម្បីលើកកម្ពស់ស្ថានភាពជីវភាពសុខភាពនិងចំណេះដឹងរបស់ស្ត្រីនិងកុមារឲ្យមានការប្រែប្រួលប្រសើរឡើងជាពិសេសពីកំណត់ផៃផង់ក្រោយរបបប្រល័យពូជសាសន៍ប៉ុលពតពេញអាយ3ឆ្នាំនៅឆ្នាំ1994សមាគមនារីត្រូវបានកែសម្រួលជាអង្គការមិនមែនរដ្ឋាភិបាលនឹងត្រូវបានទទួលស្គាល់ជាផ្លូវការពីទីស្តីការនាយករដ្ឋមន្ត្រីតាមលិខិតលេខ132សផនផកចុះថ្ងៃទី24ខែមករាឆ្នាំ1994ដើម្បីពង្រឹងឡើងវិញនៅរចនាសម្ព័ន្ធនឹងការដឹកនាំរបស់សមាគមនារីគ្រប់ថ្នាក់គណៈកម្មាធិការសមាគមនារីបានធ្វើសេចក្តីស្នើសុំទៅគណៈអចិន្ត្រៃយ៍គណៈកម្មាធិការកណ្ដាលគណៈបកប្រជាជនកម្ពុជាដើម្បីកែសម្រួលរចនាសម្ព័ន្ធនឹងលើកទីតៅផែនការយុទ្ធសាស្ត្ររបស់សមាគមនារីកម្ពុជាឆ្លើយតបតាមសំណូមពរសមាគមនារីនៅថ្ងៃទី4ទី5ខែមេសាឆ្នាំ1999សមាគមនារីបានរៀបចំមហាសន្និបាតលើកទី3ដើម្បីកែសម្រួលរចនាសម្ព័ន្ធឲ្យប្ដូរឈ្មោះពីសមាគមនារីកម្ពុជា
មកជាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍរហូតដល់បច្ចុប្បន្ន3ឆ្នាំក្រោយសារតែទស្សនវិស័យបេសកកម្មគោលដៅរបស់សមាគមនារីទស្សនវិស័យរបស់សមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍគឺប្រាថ្នាឲ្យប្រជាជនកម្ពុជារស់នៅក្នុងសង្គមមួយប្រកបដោយសុភមង្គលយុត្តិធម៌សន្តិភាពការអភិវឌ្ឍនិងគោរពសិទ្ធិស្មើភាពរវាងបុរសនិងស្ត្រីបេសកកម្មលើកកម្ពស់ស្ថានភាពស្ត្រីនៅក្នុងប្រទេសកម្ពុជាដោយបង្កើនការជឿជាក់ទុកចិត្តលើសមត្ថភាពខ្លួនឯងដើម្បីក្លាយជាអ្នកដឹកនាំដែលមានភាពម្ចាស់ការនិងមានសិទ្ធិក្នុងការទទួលបានដោយសមធម៌នៅធនធាននិងផលប្រយោជន៍ដោយចូលរួមយ៉ាងសកម្មក្នុងសកម្មភាពសង្គមបព្វធរសេដ្ឋកិច្ចនិងនយោបាយនៅថ្នាក់ជាតិថ្នាក់ក្រោមជាតិនិងអន្តរជាតិគោលដៅកាត់បន្ថយភាពងាយរងគ្រោះរបស់ស្ត្រីនិងកុមារដើម្បីលើកកម្ពស់ស្ថានភាពសុខភាពជីវភាពរស់នៅឲ្យកាន់តែប្រសើរឡើងសកម្មភាពសំខាន់ៗនិងលទ្ធផលសម្រេចបានសមាគមនារីបានចាត់ទុកគោលនយោបាយរបស់គណៈបកប្រជាជនកម្ពុជាជាត្រីវិស័យសម្រាប់ចង្អុលទិសឲ្យនារីធ្វើសកម្មភាពទទួលបានជោគជ័យគណៈបកប្រជាជនកម្ពុជាដើរតួជាគន្លឹះក្នុងការអភិវឌ្ឍប្រទេសជាតិគ្រប់កម្រិតនិងគ្រប់វិស័យដូច្នេះហើយសមាគមនារីគ្រប់ដំណាក់ថ្នាក់ក៏ដូចជាទូទាំងខេត្តពោធិ៍សាត់បានយកចិត្តទុកដាក់ខ្ពស់ក្នុងការផ្សព្វផ្សាយនូវគោលនយោបាយរបស់គណៈបកឲ្យដល់បងប្អូននារីគ្រប់ស្រទាប់និងមជ្ឈដ្ឋាននារីត្រូវបានគណៈបកប្រជាជនកម្ពុជាគ្រប់ថ្នាក់យកចិត្តទុកដាក់និងផ្តល់ឱកាសឲ្យបានចូលរួមកាន់តែច្រើនក្នុងទូនាទីជាតំណាងរាស្ត្រសមាជិកាព្រឹទ្ធសភាសមាជិការាជរដ្ឋាភិបាលនិងក្នុងទូនាទីជាអ្នកដឹកនាំស្ថាប័ននានាគ្រប់កម្រិតពីថ្នាក់ជាតិដល់ថ្នាក់ក្រោមជាតិជានិច្ចកាលស្ត្រីបានចូលរួមយ៉ាងសកម្មក្នុងការបោះឆ្នោតជួនគណៈបកប្រជាជនកម្ពុជាធ្វើឲ្យមានសម្លេងគាំទ្ររបស់គណៈបកប្រជាជនកម្ពុជាមានការកើនឡើងជាលំដាប់ពីមួយអាណត្តិទៅមួយអាណត្តិហើយស្ត្រីក៏ត្រូវបានឈោះឈ្មោះជាបេក្ខភាពនិងជាប់ឆ្នោតកាន់តែច្រើនឡើងច្រើនឡើងលោកជំទាវបណ្ឌិតម៉ែនសំអនឧបនាយករដ្ឋមន្ត្រីរដ្ឋមន្ត្រីក្រសួងទំនាក់ទំនងសភាព្រឹទ្ធសភានិងអធិការកិច្ចមានកិត្តិយសត្រូវបានគណៈបកប្រជាជនកម្ពុជាចាត់តាំងប្រគល់ភារកិច្ចជាថ្នាក់ដឹកនាំកំពូលនៃក្រុមការងារស្ត្រីនិងជាប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍលោកជំទាវបានយកចិត្តទុកដាក់ខ្ពស់នៅក្នុងការដឹកនាំគៀងកបងប្អូននារីគ្រប់លំដាប់ថ្នាក់បំពេញនូវតួនាទីយ៉ាងសស័ក្តិសស្រាំធ្វើឲ្យស្ថានភាពស្ត្រីនៅទូទាំងប្រទេសពីមួយថ្ងៃទៅមួយថ្ងៃកាន់តែមានភាពល្អប្រសើរគួរជាទីមោទនៈជាក់ស្ដែងខេត្តពោធិ៍សាត់ក្រោមការដឹកនាំរបស់លោកជំទាវបណ្ឌិតឧបនាយករដ្ឋមន្ត្រីម៉ែនសំអនប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍក្រុមការដឹកនាំថៃបំពន់ជាប្រចាំអំពីគណៈកម្មាធិការគណៈបកខេត្តផងនោះសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់ដែលកន្លងមកដឹកនាំដោយលោកជំទាវអែមប៉ុណ្ណាបច្ចុប្បន្នជាអ្នកតំណាងរាស្ត្របណ្ដុលពោធិ៍សាត់និងជាសមាជិកាប្រតិបត្តិសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍរួមជាមួយបណ្ដាញសមាគមនារីទូទាំងខេត្តបានខិតខំពុះពីបំពេញការងារយ៉ាងសកម្មដើម្បីបម្រើផលប្រយោជន៍ស្ត្រីនិងកុមារទូទាំងខេត្តនៅក្នុងនោះដែរលោកស្រីឈឹមស៊ីណាជាសមាជិកាគណៈកម្មាធិការសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍត្រូវបានតែងតាំងជាប្រធានសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់បានបញ្ជាក់ថានៅឆ្នាំ2010គណៈកម្មាធិការសមាគមនារីបានចេញគោលការណ៍ណែនាំថ្មីស្តីពីការរៀបចំរចនាសម្ព័ន្ធចំពោះខេត្តក្រុងទាំង24ដែលមានឋានៈដឹកនាំសមាគមនារីមួយចំនួនត្រូវបានផ្ទេរភារកិច្ចទៅរដ្ឋសភាទៅជាអភិបាលរងខេត្តនិងក្រុមប្រឹក្សាខេត្តចាប់តាំងពីពេលនោះមកខេត្តពោធិ៍សាត់ត្រូវបានគណៈកម្មាធិការបកខេត្តធ្វើការប្រជុំជ្រើសរើសសម្រាប់រៀបចំសមាជិកភាពដើម្បីតែងតាំងរចនាសម្ព័ន្ធជាថ្មីនៅថ្នាក់ខេត្តទៅតាមការណែនាំរបស់សមាគមនារីថ្នាក់កណ្ដាលដែលមានទាំងថ្នាក់កិត្តិយសនិងគណៈកម្មាធិការសាខាជាអ្នកប្រតិបត្តិជាកិត្តិយសនៅឆ្នាំ2011សាខាសមាគមនារីខេត្តពោធិ៍សាត់មានកិត្តិយសបានទទួលលោកជំទាវអៀងរំភិរិយារបស់ឯកឧត្តមឆាយសរិនអតីតប្រធានគណៈកម្មាធិការបកខេត្តជាប្រធានកិត្តិយស
លោកជំទាវបានយកចិត្តទុកដាក់ដឹកនាំចលនាគៀងគរពង្រឹងពង្រីកសមាជិកសមាគមនារីដែលជាភារយាថ្នាក់ដឹកនាំអាជីវករមន្ត្រីរាជការនិងសប្បុរសជនមួយចំនួនទៀតទាំងក្នុងខេត្តនិងក្រៅខេត្តដើម្បីចូលរួមជាសមាជិកនិងរកជំនួយថវិកាដើម្បីគាំទ្រដល់សកម្មភាពនានារបស់សមាគមនារីទំនួញត្រពុកទំនុងអ្នកមកក្រៅពីមានការរៀបចំរចនាសម្ព័ន្ធនៅថ្នាក់ខេត្តសាខាសមាគមនារីដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តក៏បានយកចិត្តទុកដាក់រៀបចំអនុសាខារបស់ខ្លួនទៅតាមបណ្ដាស្រុកក្រុងបានរួចរាល់ជាស្ថាពរនៅឆ្នាំ2011បន្តមកនៅឆ្នាំ2015សាខាសមាគមនារីខេត្តពោធិ៍សាត់មានកិត្តិយសបានទទួលថ្នាក់ដឹកនាំថ្មីមួយរូបទៀតគឺលោកជំទាវហ៊ុនចន្ទធីជាភារយាអេរដាំបណ្ឌិតម៉ៅធននិនអភិបាលនៃគណៈអភិបាលខេត្តលោកជំទាវបានយកអស់ស្មារតីកម្លាំងកាយចិត្តខិតខំប្រឹងប្រែងយ៉ាងសកម្មលះបង់ទាំងសម្ភារៈថវិកាផ្ទាល់ខ្លួនយ៉ាងសន្ធឹកសន្ធាប់ដើម្បីចូលរួមសហការជាមួយសមាជិកសមាគមនារីទូទាំងខេត្តដែលលោកជំទាវបានចុះផ្ទាល់ដល់មូលដ្ឋានជនបទដើម្បីក្តាប់ជាប់នៅសុខទុក្ខនិងដោះស្រាយរាល់ការលំបាករបស់ស្ត្រីនិងទូរគតជនមួយចំនួនជាបន្តបន្ទាប់លោកស្រីឈឹមស៊ីណាប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់បានបញ្ជាក់ថារហូតមកដល់បច្ចុប្បន្ននេះរចនាសម្ព័ន្ធសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍត្រូវបានយកចិត្តទុកដាក់ពង្រឹងនិងពង្រីកជាប្រចាំហើយជាពិសេសទាំងនៅបណ្ដាស្រុកក្រុងក៏ដូចជាតាមបណ្ដាស្ថាប័ននានាជុំវិញខេត្តខ្ញុំខំធ្វើបុណ្យណាស់មិនគួរប្រត់ប្រាំងទាំងដីវេទនីចាកូនស្រីស្មួនខ្លួនស្គាល់បច្ចុប្បន្នយើងមានអនុសាខាសរុបចំនួន11គឺមានចំនួន6នៅថ្នាក់ស្រុកក្រុងនិងមានចំនួន5អនុសាខាតាមបណ្ដាមន្ទីរនានាជុំវិញខេត្តរីឯបណ្ដាឃុំសង្កាត់ចំនួន49សមាជិកសរុប1173រូបសមាគមនារីមានតួនាទីភារកិច្ចយ៉ាងសំខាន់នៅក្នុងការពង្រីកពង្រឹងរចនាសម្ព័ន្ធចាត់តាំងនិងការងារនយោបាយសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់បានយកចិត្តទុកដាក់ធ្វើសកម្មភាពយ៉ាងសស្រាក់សស្រាំលើការងារសង្គមមនុស្សធម៌និងការអភិវឌ្ឍដើម្បីរួមចំណែកកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋអនុវត្តតាមយុទ្ធសាស្ត្រចតុកោណដំណាក់កាលទី3របស់រាជរដ្ឋាភិបាលនៅក្នុងការលើកកម្ពស់សមត្ថភាពយន្តដរនិងអនុវត្តតាមទិសដៅផែនការរបស់សមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍនិងទិសដៅរបស់គណៈបកខេត្តសាខាសមាគមនារីខេត្តពោធិ៍សាត់បានយកចិត្តទុកដាក់យ៉ាងសកម្មក្នុងការបង្កើនសមត្ថភាពចំណេះដឹងដល់ស្ត្រីគ្រប់លំដាប់ថ្នាក់ដើម្បីធានាបានលទ្ធភាពនិងឱកាសគ្រប់គ្រាន់ក្នុងការរួមចំណែកអភិវឌ្ឍប្រទេសជាតិដោយតាមរយៈកិច្ចប្រជុំប្រចាំខេត្តត្រីមាសឆមាសឆ្នាំនិងបានផ្ដល់ចំណេះដឹងតាមរយៈវគ្គបណ្ដុះបណ្ដាលជាបន្តបន្ទាប់ហើយជាស្ដីរហូតដល់បច្ចុប្បន្នស្ត្រីក្នុងខេត្តពោធិ៍សាត់បានក្លាយជាថ្នាក់ដឹកនាំជាបន្តបន្ទាប់នៅតាមស្ថាប័ននានាគ្រប់លំដាប់ថ្នាក់ទូទាំងខេត្តជាស្ដីក្នុងខេត្តពោធិ៍សាត់យើងមានស្ត្រីជាសមាជិករដ្ឋសភាមួយរូបក្នុងចំណោម4រូបស្ត្រីក្រុមប្រឹក្សាខេត្តចំនួន1រូបក្នុងចំណោម15រូបអភិបាលរងខេត្តចំនួន1រូបក្នុងចំណោម6រូបស្ត្រីប្រធានមន្ទីរចំនួន2រូបក្នុងចំណោម36រូបអនុប្រធានចំនួន13រូបក្នុងចំណោម83រូបស្នងការរងចំនួន1រូបក្នុងចំណោម12រូបនិងមានស្ត្រីជាថ្នាក់ដឹកនាំតាមការិយាល័យមួយចំនួនទៀតនៅថ្នាក់ស្រុកក្រុងទាំង6មានស្ត្រីជាក្រុមប្រឹក្សាស្រុកចំនួន10រូបក្នុងចំណោម88រូបអភិបាលរងស្រុក5រូបក្នុងចំណោម19រូបនិងជាប្រធានត្រីឡៃមួយចំនួននៅថ្នាក់ឃុំសង្កាត់ទាំង49រូបមានស្ត្រីជាមេឃុំចំនួន4រូបក្នុងចំណោម49រូបជំទប់ទី1ចំនួន7រូបក្នុងចំណោម49រូបជំទប់ទី2ចំនួន12រូបក្នុងចំណោម49រូបនិងសមាជិកចំនួន40រូបក្នុងចំណោម196រូបស្ត្រីជាមេភូមិ34រូបក្នុងចំណោម507ភូមិចំនួនលេខលោដែលគួរឲ្យកត់សម្គាល់ចាប់តាំងពីការកកើតជារូបរាងនៅរចនាសម្ព័ន្ធខ្សែបណ្ដាញរបស់សាខាសមាគមនារីខេត្តពោធិ៍សាត់ថ្នាក់ដឹកនាំរួមទាំងសមាជិកនានាបានធ្វើសកម្មភាពចុះផ្ទាល់ដល់មូលដ្ឋានស្រុកឃុំភូមិលើការងារពង្រឹងពង្រីករចនាសម្ព័ន្ធចាត់តាំងការងារសង្គមមនុស្សធម៌ការងារអភិវឌ្ឍនិងកិច្ចការផ្សេងៗទៀតគឺដើម្បីរួមចំណែកក្នុងការលើកកម្ពស់ស្ថានភាពជីវភាពសុខុមាលភាពឋានៈទូនាទីរបស់ស្ត្រី
ដើម្បីកាត់បន្ថយភាពងាយរងគ្រោះរបស់ស្ត្រីនិងកុមារទូទាំងខេត្តនេះជាទិដ្ឋភាពនៃពិធីប្រកាសលោកជំទាវហ៊ុនច័ន្ទភីម៉ៅធនិនប្រធានកិត្តិយសនៃសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់នាឆ្នាំ2015រួមជាមួយសមាជិកាកិត្តិយសមួយចំនួនទៀតដែលក្រុមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់លោកជំទាវមានសំអានសមាជិកាព្រឹទ្ធសភានិងជាអនុប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍជារៀងរាល់ឆ្នាំសមាជិកកិត្តិយសសមាជិកសាខាអនុសាខាតែតែបានឯកភាពគ្នាបងថាពិការពិភាកទានជូនសាខាសមាគមនារីខេត្តពោធិ៍សាត់ជាប្រចាំឆ្នាំនៅក្នុងពិធីមីទីងអបអសាទរទិវាអន្តរជាតិ8មីនាសម្រាប់យកទៅប្រើប្រាស់លើសកម្មភាពនានារបស់សមាគមនារីដើម្បីមានកម្លាំងគ្រប់គ្រងក្នុងការអនុវត្តនៅសកម្មភាពរបស់ខ្លួនជាបន្តបន្ទាប់សាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់បានយកចិត្តទុកដាក់ក្នុងការពង្រឹងពង្រីករចនាសម្ព័ន្ធចាត់តាំងរបស់ខ្លួននៅគ្រប់លំដាប់ថ្នាក់ពីថ្នាក់ខេត្តរហូតដល់មូលដ្ឋានភូមិឃុំនិងក្រុមដោយរៀបចំស្នើសុំសេចក្តីប្រកាសតែងតាំងនិងធ្វើពិធីប្រកាសជាបន្តបន្ទាប់ព្រមទាំងធ្វើការពង្រឹងសមត្ថភាពតាមរយៈកិច្ចប្រជុំប្រចាំខែត្រីមាសឆ្នាំនិងការផ្តល់វគ្គបណ្តុះបណ្តាលជំនាញនានានេះគឺជាទិដ្ឋភាពកិច្ចប្រជុំបណ្តាញការងារថ្នាក់ខេត្តស្រុកក្រុងនិងបណ្តាមន្ទីរនានាជុំវិញខេត្តប្រចាំត្រីមាសនេះគឺជាទិដ្ឋភាពធ្វើពិធីប្រកាសបណ្តាញសមាគមនារីថ្នាក់ឃុំសង្កាត់នៅតាមបណ្តាស្រុកក្រុងទាំង6នៅខេត្តធ្នូនាឆ្នាំ2015ចំនួន731នាក់ដោយក្រុមអធិបតីភាពដ៏ខ្ពង់ខ្ពស់របស់លោកជំទាវអែមប៉ុណាសមាជិការដ្ឋសភានិងជាសមាជិការប្រណិប័តសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍលោកជំទាវហ៊ុនច័ន្ទធីម៉ៅធូនិនប្រធានកិត្តិយសអាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តនិងឯកឧត្តមម៉ៅសានសមាជិកអចិន្ត្រៃយ៍គណៈកម្មាធិការបកខេត្តជារៀងរាល់ដំណាច់ឆ្នាំនីមួយនីមួយសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តបានរៀបចំពិធីប្រជុំបូកសរុបលទ្ធផលជាប្រចាំឆ្នាំនិងលើកទិសដៅសម្រាប់អនុវត្តនៅឆ្នាំបន្ទាប់ព្រមទាំងផ្សព្វផ្សាយនៅលិខិតកៈដើម្បីធ្វើការពង្រីកសមាជិកជាបន្តបន្ទាប់នេះគឺជាទិដ្ឋភាពនៃកិច្ចប្រជុំដើម្បីរៀបចំមុនដំណើរការកិច្ចប្រជុំបូកសរុបប្រចាំឆ្នាំនេះគឺជាទិដ្ឋភាពនៃកិច្ចប្រជុំបូកសរុបប្រចាំឆ្នាំជាបន្តបន្ទាប់ក្នុងឆ្នាំនីមួយនីមួយសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តបានចូលរួមធ្វើការងារសង្គមការងារមនុស្សធម៌ជាច្រើននិងជាបន្តបន្ទាប់ជាស្ដាយដូចជាការងារសង្គមរួមមានទី1ដើម្បីផ្សារភ្ជាប់នូវមនោសញ្ចេតនារវាងសមរភូមិមុខនិងសមរភូមិក្រោយជារៀងរាល់ឆ្នាំសាខាសមាគមនារីខេត្តបានរៀបចំកម្មវិធីចុះតាក់សួរសុខទុក្ខកងទ័ពនៅឃុំថ្មដាកំពង់ឈរជើងការពារព្រំដែនកម្ពុជាថៃ2បានរៀបចំពិធីបុណ្យកឋិនទានទៅវត្តពោមានបុណ្យបុណ្យវេនតាមបណ្ដាខេត្តនានាក្នុងឱកាសបុណ្យជុំបិណ្ឌនៅក្នុងក្រុងពោធិ៍សាត់និងស្រុកភ្នំក្រវាញរីឯអនុសាខាបណ្ដាស្រុកមួយចំនួនក៏បានរៀបចំជាបន្តបន្ទាប់ផងដែរ3រៀបចំល្បែងប្រជាប្រិយក្នុងពិធីបុណ្យចូលឆ្នាំថ្មីប្រពៃណីជាតិនៅវត្តហង្សាបៃតិហៅវត្តព្រះស្ដីនិងនៅរមណីយដ្ឋានលោកអង្ញាឃ្លឹងមឿងនិងរៀបចំពិធីបុណ្យអុំទូអអមុកបណ្ដៃប្រទីបនៅលើបុរីបព្វធរកោះសពូមាសដើម្បីរក្សានៅវប្បធម៌ប្រពៃណីរបស់ខ្មែរយើង4បានចូលរួមចុះជួយស្ទូងស្រូវស្ត្រីមីម៉ាយនៅភូមិផ្សារអណ្ដែតឃុំអូតាប៉ោងស្រុកបាកាន5បានសាងសង់សាលាមត្តេយ្យនៅភូមិផ្សារអណ្ដែតឃុំអូតាប៉ោងស្រុកបាកានមួយកន្លែងសម្រាប់ក្មួយក្មួយក្នុងសហគមន៍បានចូលរៀនសូត្រ6បានឧបត្ថម្ភដល់សាលាមត្តេយ្យដែលមានការខ្វះខាតចំនួន12កន្លែងក្នុងស្រុកកកស្រុកកណ្ដៀងស្រុកភ្នំក្រវាញស្រុកបាកាននិងក្រុងពោធិ៍សាត់នៅតុកសិស្សមត្តេយ្យចំនួន300កៅអីចំនួន300ក្តារឈ្នួនជាភៅខ្មៅដៃនិងនំមួយចំនួនទៀត7ក្រោមការឧបត្ថម្ភរបស់លោកជំទាវហ៊ុនច័ន្ទធីម៉ៅធូនិនប្រធានកិត្តិយសសាខាខេត្តពោធិ៍សាត់ប្រតិភូសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តប្រមាណ125នាក់បានធ្វើដំណើរកំសាន្តនៅកំពង់សោមរយៈពេល3ថ្ងៃប្រកបដោយក្តីសប្បាយរីករាយយ៉ាងក្រៃលែងការងារមនុស្សធម៌រួមមាន1បានចូលរួមសហការជាមួយសមាគមនារីថ្នាក់កណ្ដាលដែលដឹកនាំដោយលោកជំទាវមានសំអាងសមាជិកាព្រឹទ្ធសភានិងជាអនុប្រធានសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តបានចុះចែកអំណោយដល់ជនក្រីក្រនៅឃុំកំពង់លួងឃុំរាំងទិលដែលជួបការលំបាកខ្លាំងក្នុងជីវភាពរស់នៅ2ស្ថិតក្នុងមនោសញ្ចេតនាជាមួយគួយគួយមកកំព្រាសាខាសមាគមនារីបានរៀបចំអាហារនិងសម្ភារៈមួយចំនួនចុះទួសុខទុក្ខជាប្រចាំក្នុងមួយឆ្នាំចំនួន2លើកដល់
្មួយកុមារកំព្រាខេត្តទីពិសេសមុនឱកាសបុណ្យចូលឆ្នាំប្រពៃណីជាតិនិងឱកាសបុណ្យភ្ជុំបិណ្ឌ3បានចូលរួមជាមួយប្រតិភូសាខាសមាគមនារីថ្នាក់កណ្ដាលដើម្បីចុះទួសុខទុក្ខអ្នកផ្ទុកមេរោគអេដស៍នៅភូមិរកាខេត្តបាត់ដំបងចំនួន1លើក4បាននាំយកអំណោយចុះសាកសួរសុខទុក្ខជាបន្តបន្ទាប់ដល់អ្នកកំពុងសម្រាប់ជាបាលជំងឺនៅមន្ទីរពេទ្យខេត្តមន្ទីរពេទ្យបង្អែកស្រុកក្នុងប្រវាញពេទ្យបង្អែកឃុំបឹងខ្នានិងនៅតាមបណ្ដាមូលដ្ឋាននានាទូទាំងខេត្ត5បានរៀបចំអំណោយចូលបឋមដល់ជនចាស់ជរាគ្មានទីពឹងតាមបណ្ដាស្រុកដូចជាកណ្ដៀងក្នុងក្រវាញបាកានវាលវែងក្រកោនិងក្រុងពូសាត់ជួយដល់ជនពិការគ្មានទីពឹងជួយដល់និស្សិតពិការដៃឈ្មោះប៉ាត់កឹមអ៊ីដែលមានការតស៊ូពុះពៀរការលំបាកគ្រប់បែបយ៉ាងទោះបីខ្លួនជាអ្នកពិការសរសៃអសរដោយជើងហើយជាកូនកសិករក្រីក្រនៅភូមិអូអាចកុកឃុំអូសណ្ដាន់បច្ចុប្បន្នកំពុងរៀននៅឆ្នាំទី2នៅសាកលវិទ្យាល័យ IMD សក្តានុពលដែលយើងទទួលក្រៅពីសកម្មភាពរបស់សាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍន៍ខេត្តដូចបានរៀបរាប់ដោយសង្ខេបខាងលើអនុសាខាសមាគមនារីតាមបណ្ដាស្រុកក្រុងទាំង6ក៏បានសហការសាមគ្គីគ្នាយ៉ាងសកម្មសស្រាំដើម្បីធ្វើសកម្មភាពយ៉ាងច្រើនទៅតាមមូលដ្ឋានរៀងៗខ្លួនទាំងការងារសង្គមការងារមនុស្សធម៌និងសកម្មភាពអភិវឌ្ឍន៍ផ្សេងៗរលសកម្មភាពរបស់សមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តប្រព្រឹត្តទៅប្រកបដោយក្តីមោទនភាពយ៉ាងក្រៃលែងនិងទទួលជោគជ័យជាបន្តបន្ទាប់សំខាន់គឺបានរួមចំណែកក្នុងការដោះស្រាយរាល់បញ្ហាការលំបាកនិងតម្រូវការជាស្ដាយរបស់ស្ត្រីនិងកុមារទូទាំងខេត្តរួមចំណែកក្នុងការកាត់បន្ថយភាពក្រីក្ររបស់ប្រជាពលរដ្ឋឈានទៅការអភិវឌ្ឍខេត្តពោធិ៍សាត់ឲ្យកាន់តែល្អប្រសើរសាខាសមាគមនារីកម្ពុជាដើម្បីសន្តិភាពនិងអភិវឌ្ឍខេត្តពោធិ៍សាត់សូមគោរពថ្លែងអំណរគុណយ៉ាងជ្រាលជ្រៅជូនចំពោះការចូលរួមពិធីកាធានជាថវិកាប្រចាំឆ្នាំក៏ដូចជាចូលរួមថវិកានិងសម្ភារៈជាបន្តបន្ទាប់របស់លោកជំទាវប្រធានកិត្តិយសសាខាសមាគមនារីលោកស្រីសមាជិកសមាគមនារីទាំងអស់ដែលជាភារកិច្ចថ្នាក់ដឹកនាំខេត្តភារកិច្ចថ្នាក់ដឹកនាំបណ្ដាមន្ទីរនានាជុំវិញខេត្តភារកិច្ចថ្នាក់ដឹកនាំស្រុកក្រុងមន្ត្រីរាជការព្រមទាំងអាជីវករនិងសប្បុរសជនទាំងអស់ទាំងថ្នាក់កិត្តិយសសាខាអនុសាខានិងបណ្ដាញឃុំសង្កាត់ទាំងអស់ដែលតែងតែយកចិត្តទុកដាក់បានសហការគ្រប់គ្រងយ៉ាងជិតស្និទ្ធដល់សកម្មភាពនានាសាខាសមាគមនារីទូទាំងខេត្តពោធិ៍សាត់ឲ្យបានដំណើរការទទួលបានជោគជ័យជាបន្តបន្ទាប់សាខាសមាគមនារីខេត្តពោធិ៍សាត់សូមគោរពជូនពរជួបប្រទេសនូវពុទ្ធពរ4ប្រការព្រមទាំងជ័យជំនះគ្រប់ភារកិច្ចមនងព្រោះការកំសាន្ត